សូមស្វាគមន៍មកកាន់ Channel D-Rod Cooking ថ្ងៃនេះ Channel យើងខ្ញុំមានមុខម្ហូបសម្លម្ជូរយួនចង់បង្ហាញលោកអ្នកគ្រឿងផ្សំមានត្រីពោ2ក្បាលម្នាស់ប៉េងប៉ោះក្រអៅឈូកត្រឡាចជីនាងវងម្អមជីរណាខ្ទឹមសដូងស៊ុបខ្នុរស្ករសប៊ីចេងទឹកត្រីអំពិលទុំយើងធ្វើការរៀបចំគ្រឿងផ្សំរបស់យើងត្រីកាត់កង់ៗជីកាត់កង់ៗបន្លែក្រអៅឈូកត្រឡាចម្នាស់ប៉េងប៉ោះអំពិលទុំយើងច្របាច់យកគ្រាប់ចេញយើងដាក់ឆ្នាំងឲ្យក្តៅបន្ទាប់មកដាក់ប្រេងឆាចូលបន្ទាប់មកដាក់ខ្ទឹមសចូលយើងបំពងខ្ទឹមសឲ្យក្រហមល្អបន្ទាប់មកដួសទុកមួយឡែកយើងចាក់ទឹកចូលឆ្នាំងពេលទឹកពុះយើងចាប់ផ្ដើមដាក់ទឹកត្រីចូលដាក់ស្ករសប៊ីចេងចូលដាក់ដូងស៊ុបខ្នុរចូលបន្ទាប់មកយើងចាប់ផ្ដើមដាក់បន្លែចូលមានត្រឡាចក្រអៅឈូកនិងម្នាស់យើងធ្វើការស្ងោរបន្លែរបស់យើងឲ្យឆ្អិនល្អបន្ទាប់មកយើងចាប់ផ្ដើមដាក់ត្រីពោចូលដាក់ប៉េងប៉ោះចូលបន្ទាប់មកទៀតដាក់ម្ទេសចូលពេលត្រីឆ្អិនល្អហើយចាប់ផ្ដើមដាក់ទឹកអំពិលទុំចូលភ្លក្សឲ្យល្មមជាការស្រេចនៅពេលញ៉ាំយើងចាប់ផ្ដើមដាក់ខ្ទឹមក្រហមបំពងចូលម្អមហើយនឹងជីនៅពេលនេះមុខម្ហូបសម្លម្ជូរយួនរបស់យើងបានឆ្អិនរួចរាល់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ